នៅអូស្ត្រាលីស្គាល់អត់នេះ អាមេរិកបានស្គាល់ នៅអាមេរិកមានបងប្អូននៅអាមេរិកអីទេអូយ៉ាត់អត់ស្គាល់ពូលៀងហ៎ពូលៀងខ្មែរក្រហមហ៎ហ្នឹងហើយធានខ្មែរក្រហមចាស់នេះបើថាវាយកាលហ្នឹងវាយជាមួយយួននេះវាយនៅភ្នំនេះហីអានេះភ្នំអីគេហ្នឹងខ្ញុំខ្ញុំភ្នំអីគេ កោះ ភ្នំកោះឡើយហ្នឹងពទាយួនដែរខ្ញុំហៅភ្នំខ្មោចយួនឡើយហ្នឹងបាទបងប្អូនមកដល់ចំការតំឡងរបស់ពូលៀងហើយនេះនេះមកដល់ទៀតហើយកន្លែងថ្ងៃមុនខ្ញុំមកថតហ្នឹងហើយអឺឥឡូវតំឡងប៉ុណ្ណានេះបាទថ្ងៃមុនខ្ញុំមកថតតំឡងគាត់ទៅម្ដាមទេឥឡូវមើលបងប្អូនមើលតំឡងគាត់ហើយតំឡងនេះគឺនៅអឺចិត្តភ្នំ ភ្នំស្អីខ្លះទេខាងក្រោយខ្នងខ្ញុំនេះខាងក្រោយខ្នងហ្នឹងភ្នំច្រើនណាស់មានអាភ្នំដោះកមុំមានអាភ្នំដោះម៉ាយហ្នឹងហើយមានអាភ្នំតូចភ្នំធំភ្នំខ្មោចភ្នំអីញ៉ៃៗច្រើនណាស់ភ្នំជពូចភ្នំអាស្អីគេទេច្រើនណាស់តើឥឡូវយើងត្រឡប់កាមេរ៉ាមើលភ្លៀងបាញ់ឆ្នាំម្ដងបាទអញ្ចឹងយើងបែរកាមេរ៉ាទៅមើលសកម្មភាពគាត់បាញ់ឆ្នាំ ហ្នឹងហើយគាត់ខ្លាំងធ្វើចំការបងប្អូនត្រឡប់កាមេរ៉ាភ្លាមមកដល់ចំការពូលៀងហើយឈប់មើលពូលៀងបាញ់ថ្នាំសិនពូលៀងនៅបងប្អូនចំការទំលងគាត់ល្អគាត់ទឹមដាំតែមួយអាទិត្យទេនេះឥឡូវគាត់ពងបាញ់ថ្នាំគាត់លេងឡាគីមីព្រលឹមឡើងគាត់លេបគីមីហើយមកបាញ់ថ្នាំអញ្ចឹងតើពេលអញ្ចឹងទំលងល្អបណ្ដោយតើឥឡូវយើងដើរតាមគាត់តិចដល់ហើយបងប្អូនដំឡូងចំការដំឡូងមីនៅលើទឹកដីខេត្តបៃលិនខេត្តបៃលិននៅជាប់ព្រំដែនថៃដែរបងប្អូនហើយរឿងព្រំដែនថៃឯខ្មែរឥឡូវក៏ណាយបងប្អូនអើយវាបិទវាប្រកាសបិទច្រកដល់ខ្មែរយើងបិទឥឡូវឲ្យប៉ុន្តែយប់ឡើងនៅឃើញឡានថៃមកដឹកដំឡូងនឹងវាបើកច្រកម៉ោងម៉ានឯម៉ោងម៉ានតាមមុខផ្ទះខ្ញុំវិញឡានម៉ោង10យប់វិញឡានថៃទាំងខ្សែហើយឮសូរថាបិទបិទហើយឡានថៃមកចូលដឹកដំឡូងស្ដារឡានកុងតនអាចដោងអាលម៉កណាហើយនៅច្រកព្រំហ្នឹងតាមឮកូនខ្ញុំនិយាយថាបិទមានម៉ោងអាមានម៉ោងបិទម៉ោងបើកគេមិនដូចម៉ោង9បើកច្រកដល់ម៉ោង9យប់ម៉ោង9ថ្ងៃម៉ោង9បើកច្រកឲ្យថៃចេញចូលអញ្ចឹងណាបើមិនបើអីបើខ្មែរនៅអាក្នុងដីថៃហ្នឹងអឺក្មេងៗមករៀននៅសាលានៅព្រំនេះតែខ្មែរហ្នឹងមករៀននៅទឹកដីខ្មែរហ្នឹងអញ្ចឹងម៉ោងនឹងម៉ោងម៉ានមកវាបើកប្រហែលជាអាក្មេងៗមករៀនប្រហែលជានេះប្រហែលជាគេថៃវាមិនខត់ទេណាវាមករៀនអញ្ចឹងណាចុះបើវាមករៀននៅសាលាវត្តសារវ៉ាន់ហ្នឹងវត្តអីគេនៅព្រំលៀងគាត់វត្តហ្នឹងវត្តសារវ៉ាន់ហ្នឹងសាលាធម្មសិក្សាគេនៅហ្នឹងហើយក្មេងៗបងប្អូនខ្មែរយើងនៅដីថៃហ្នឹងមិនបញ្ជូនកូនមករៀននៅហ្នឹងហើយដល់ពេលអញ្ចឹងដឹងបិទច្រកអីបើបិទទៅកុំឲ្យក្មេងៗហ្នឹងមករៀនបាទរឿងរបស់ពួកថៃទេពួកសៀមតែវាកុនអារឿងម្ទេសរបស់អាយ៉ែនេះកុនរឿងម្ទេសផ្លែដល់ថតដល់មិញដឹងយកទៅចាក់ចោលអាណាទេវាអត់មានអ្នកទិញអញ្ចឹងហើយគ្នាកុនរឿងបងធនាគារថៃបិទហើយថៃបិទហើយហ្នឹងហើយខ្លះដឹកយកចាក់ចោលព្រំដែន នៅអូស្ត្រាលីស្គាល់អត់នេះ? អាមេរិកបានស្គាល់។ នៅអាមេរិកមានបងប្អូននៅអាមេរិកអីទេ?អូយ៉ាត់អត់ស្គាល់ពូលៀងណាពូលៀងខ្មែរក្រហមហ្នឹងធានខ្មែរក្រហមចាស់នេះបើថាវាយកាលហ្នឹងវាយជាមួយយួននេះវាយនៅភ្នំនេះហីអានេះភ្នំអីគេហ្នឹងខ្ញុំខ្ញុំភ្នំអីគេ? កោះ។ ភ្នំកោះឡើយហ្នឹងពទាយួនដែរខ្ញុំហៅភ្នំខ្មោចយួនឡើយហ្នឹងដឹងថាម៉េចគេចាស់ហៅទៅភ្នំខ្មោចលងឡើយហ្នឹងគោខ្មោចហើយលឺហ្នឹងសត្វតែមីនណាបងប្អូនភ្នំហ្នឹងមើលស៊ីកម្ម យួនមករោខ្មោចវាហ្នឹងឯងឆ្អឹង មករោឆ្អឹងពួកវាមករោហ្នឹងដែរឥឡូវយើងមើលភ្នំភ្នំកោះហើយចំណាំខ្ញុំហៅភ្នំខ្មោចយួនហ្នឹងនេះនេះបងប្អូនហ្នឹងនេះជើងស្មាត់ជើងស្មាត់ធានខ្មែរក្រហមបាញ់ជាមួយយួនភ្នំហ្នឹងឯងសាហាវរបស់គាត់ដែរណាមកយប់ទើភ្លឺបាញ់អត់ដេកណាឆ្លាស់គ្នាខ្មែរក្រហមតែ6នាក់ទេបាញ់មកយប់ទើភ្លឺប្រវាគ្នាបាញ់2ម៉ោងម្នាក់2នាក់បាញ់2នាក់2ម៉ោងទៅទៅដេកអា2នាក់មកទៀតបាញ់ទៀតតទៅពេលអញ្ចឹងទាហានយួនវាឆ្ងល់ខ្មែរក្រហមច្រើនច្រើនម៉េចតាមពិតដល់6នាក់2នាក់បាញ់2ម៉ោងអញ្ចឹងទៅប៊ុងលិចប៊ុងអត់ដេកហើយ2នាក់នោះមកបាញ់ដងនឹងតែភាពគាត់និយាយយ៉ាងដែរគាត់បាញ់តែ6នាក់យកទៅគឺមិនចេះអស់គ្រាប់បើគ្រាប់យកដាក់ដឹងប្រហែលខែមុនហ្នឹងសម័យសង្គ្រាមហើយបងប្អូននេះហ្នឹងហើយដាក់បាញ់ឆ្នាំហ្នឹងហើយមកតែក្រហមនិយាយពីខ្លួនគាត់ដោះអាវមកមិនចាំមើលទេស្នាមជើងបាននោះឡើងនេះអស់ហើយបើស្អាតខោមើលស្នាមរបួសវិញបាច់ហ្នឹងមកថាគាត់ថ្លៃទឹកដោះម្ដាយថ្លៃសេរីសេរីគាត់នៅសល់គាត់ទេបងខ្ញុំវ៉ាន់អាងវ៉ាន់មានអី700បើសេរីហ្នឹងមានអេដូចនៅនៅច្រើនដែរលៀងត្រែតអស់ហើយចង់លៀងបើសិនគេហៅទៅចូលវិញធ្វើដែរ ទៅមកប្រាក់ខែថ្លៃមក ហីប្រាក់ខែមិនថោកឥឡូវអត់ទេទៅថ្លៃហ្នឹងទៅហៅទៅទៅអីនេះណាមុំ3ណាបើមិនខ្លាចអីមកសង្គ្រាមឥឡូវគេមិនបាញ់នេះដូចកាលមុនផងឥឡូវគេបាញ់ដល់កាភ្លើងធំហ្នឹងគាត់គាត់ធ្លាប់ធ្វើខ្មែរក្រហមបងប្អូនគាត់ធ្លាប់ធ្វើខ្មែរក្រហមអញ្ចឹងយុទ្ធសាស្ត្រគាត់មិនធម្មតាទេចូលទៅដល់កន្លែងរឹងកន្លែងយួនដេកកន្លែងឆ្នាំងបាយលួចតាំងឆ្នាំងបាយទៀតហ្នឹងហើយមានអីមានទៅលួចដោះមកសេវដោះសះបេយួនគ្មានទៅបាញ់កើតទៀតយួនដេកមិនដឹងទេហ្នឹងថាគាត់លុះហើយគាត់ប្រើល្បិចខ្លាំងខ្លាំងណាគាត់គ្នាគាត់ប្រើសិតតែល្បិចខ្ពស់ភាសាគាត់ប្រើតែសំឡេងសត្វតទៅពេលអញ្ចឹងយួនមិនចាប់អារម្មណ៍អីកាលមកវឹកអឺទាហានយួននៅភ្នំនេះអញ្ចឹងគាត់ហ្នឹងហើយអ្នកជំនាញគាត់ធ្វើស្កែចកយំធ្វើអីអញ្ចឹងទៅធ្វើពេលយប់ឡើងធ្វើសំឡេងសត្វអីយំអញ្ចឹងទៅចូលទៅដល់ក្នុងពទាហ្នឹងហើយយួនមានដឹងខ្យល់អីតោះផ្ទុះផ្ការិចភឹងมันញញ៉ៃអញ្ចឹងអូអធិស្ឋានបងប្អូនអើយឡើយមើលទេសភាពទៅពណ៌នាណារឿងសង្គ្រាមណានោះវិញបើបើថតពីដំឡូងមីមិននិយាយពីដំឡូងមីទេទៅនិយាយរឿងសម័យសង្គ្រាមនោះហ្នឹងហើយកុំអីអត់និយាយចឹងទេមកថតចការបស់គាត់ហ្នឹងគាត់ហ្នឹងខ្មែរក្រហមចាស់ម្ល៉េះចេះសួរគាត់រួចហើយដល់ពេលនេះចាំមកថតចេះនិយាយលេងណាបងប្អូនហ្នឹងឥឡូវយើងអាចចាំនិយាយរឿងសង្គ្រាមស្រុកខ្មែរយើងចប់ហើយលែងមានសង្គ្រាមទៀតហើយសន្តិភាពហើយក្មេងសាក្រោយកុំអោយមានសង្គ្រាមមានអីទៀតហ្នឹងហើយខ្ញុំអត់ចង់បានទេបងចង់ចង់ខ្ញុំអត់ចង់បានទេខ្ញុំអត់ចង់បានទេខ្ញុំខ្ញុំឃើញសង្គ្រាមឃើញអីខ្ញុំខ្ញុំចង់ចាក់ទឹកភ្នែកបើថៃចង់បានឲ្យវាយកទៅវាទៅហ្នឹងហើយខ្មែរអត់ទេចាប់ពីថ្ងៃទៅគឺសន្តិភាពហើយខ្មែរអត់មានធ្វើអីណាខ្មែរក៏អត់ចង់បានទឹកដីគេដែរខ្មែរខ្មែរអត់ចេះលួចដីគេទេបោះខ្មែរប៉ុណ្ណាប៉ុណ្ណឹង100អឺប្រហែលពាន់ម៉ឺនការ៉េម៉ឺនម៉ឺនម៉ឺនការ៉េភ្លេចបាត់ហើយបងប្អូនហ្នឹងធ្វើដល់គ្រូបរៀនភ្លេចឲ្យផ្ទៃកាឡាដីប្រទេសខ្មែរដូចជាមក181 1000ប្រមាណកាឡាប្រមាណនេះភ្លេចបើជិលនិយាយតើបើក្រាំងមើលមិនដឹងភ្លេចអស់ហើយប្រហែលធរសូត្រមុននៅភ្លេចរមវត្តស្ទៀនថ្ងៃខ្មែរដោយសម្ដេចរដ្ឋមន្ត្រីគាត់ថាអញ្ចឹងខ្មែរអត់ចង់បានដីគេទេ តែក៏មានតបការពារទឹកដីខ្មែរដែរមិនអោយអ្នកណាមកឈ្លានពានទេខ្មែរសុំតែប៉ុណ្្នឹងសុំតែការពារទឹកដីខ្លួនឯងមិនចង់ទៅជ្រែកយកដីគេទេមិនដូចពួកសៀមពួកថៃទេហ្នឹងហើយធ្វើអាប្រវត្តិសាស្ត្រខ្លែងខ្លាយមកចង់បានដីហើយចង់បានមិនមែនចង់បានតិចទេណាបងប្អូនចង់បាននិយាយឃ្លីដល់ដល់បាត់ដបងស្វាយកែវហ្នឹងហើយចង់វាយយកដល់ហ្នឹងទៀតហើយខ្មែរមានឯងមានជើងដែរមិនអាចអឺដេកឲ្យថៃវាយបានតាមចិត្តទេដីរបស់យើងបើប៉ុណ្ណឹងឲ្យគេយកមកទៀតអញ្ចឹងមកថាខ្មែរលែងចង់មានសង្គ្រាមទៀតហើយចាប់ពីថ្ងៃទៅសន្តិភាពរហូតហ្នឹងហើយធ្វើតែចំការដាំដំឡូងដាំតាពូតនេះល្អណាស់ហើយថ្ងៃនេះក៏វីដេអូដូចរិចហើយបងប្អូនអត់មានតម្លៃកាត់តគឺពួកអីថ្ងៃដល់ក្តៅទូរស័ព្ទឡូវហើយចំណាយពេលជិះម៉ូតូមកមកដល់ភ្នំនេះដីចូល30គីឡូពីផ្ទះមកនិយាយពីអាលក្ខដល់លក្ខចង់បែកថ្លើមហើយបន្ទុកពីណាក៏ត្រូវតស៊ូមកដែរព្រោះកន្លែងនេះចំការគាត់នេះទេសភាពស្អាតបើថ្ងៃល្ងាចវិញទៅជជែកភ្នែកហ្មងហ្នឹងហើយការពណ៌នាខ្ញុំនេះគឺមិនទៅក្បោះក្បាយរឿងចំការទេទៅនិយាយឯណានោះផ្សេងទេបាទប៉ុន្តែសំខាន់បងប្អូនមិនបាច់ចាំស្ដាប់ខ្ញុំពណ៌នាទេសំខាន់មើលថាទេសភាពព្រៃភ្នំកលឹងជុំវិញហើយនឹងចំការរំលងប៉ុណ្ណឹងបានបាទឥឡូវយើងដើរតាមគាត់បាញ់ថ្នាំចាំមើលគាត់អស់ប្រមាណថ្នាំហ្នឹងគាត់បាញ់អស់ថ្នាំមួយធុងហ្នឹងប្រមាណខ្ញុំបិទវីដេអូត្រឹមហ្នឹងដែរប្រាប់បងប្អូនឲ្យមុនបាទលោកដើរតាមក្រោយគាត់ចាកន្លែងដីពួងឬស្បូងខៀវបានឬឡើយណានេះ ព្រៃដលង ឡើយដើមស្នាយនោះ ហ្នឹងហើយព្រៃដលងហ្នឹង ចាឡូវលែងមានទៀតណា ទឹកព្រៃគឺមិន អូអាព្រៃដលងគេអត់ទាន់ដកហ្នឹង ហ្នឹងហើយ ចប់ចេះដីប្រវែងហ្នឹងវាគ្នានេះអត់មិនអត់មានកន្លែងហ្នឹងមិនគេបាច់ មានអត់អើ គេបាច់ចោលហ្នឹងចុះមកឆ្លងអាមុនមកអស់ហ្នឹងអត់មានអីមួយហ្នឹង មានតងគោនឹងមិនគោអាក្រក់ការរកអានមួយដែរ អេឬអីដីអាហេននេះទៅយោ ទៅពីណាទឿនបានមករ៉ាត់ ត្បូងក្រហមមិនខៀវ ហមមានទេនេះ ចុះពួកនោះរើបានមិនរើបានត្បូងខៀវ គឺណោះគីឡូគេគេបាច់ដល់ អាទៅហ្នឹងខ្ញុំធ្លាប់រើបានតែនុលហើយអាកាលហ្នឹងអាខុំរើបានតង បានលើមួយដែរបងអាបានបានតមួយលើ4 5រ៉ាត់ អាឡែងអាឡែងដលងអត់ដកហ្នឹងខ្ញុំរើលេងហ្នឹងអាកាលហ្នឹង នេះតងនេះ ដេញលៀងអីនេះ ហ្នឹងហើយអាបានរើបានឡើង5រ៉ាត់ប៉ុណ្ណាហើយ អេមានតងមានមានត្បូងតែខ្លាចវាវើលវាដូចដីតាផាត មានអូអូមានតែវើល អាហ្នឹងបើសិនថាវើលយ៉ាត់ចំតែមួយមក ទៅអាកន្លែងនោះកន្លែងដល់ចន្ទទីរើបានមកតិចពូតហមការឈូក ដើមចន្ទទីណា នោះចន្ទទីខ្ញុំហ៎ អូអាឡែងបងលៀងអាឡែងមកជួរហ្នឹងអាហ្នឹងខ្សែតំណងដែរប៉ុន្តែពេលត្បូងទូ ណារើបាននេះហើយពូតមក បកគលស៊ីម៉ងនេះ ពីដាក់ក្របបានមករ៉ាត់បែកតិចចាស់ ជាសត្វដែតមកពីណាដែតប៉ុន្តែទឹកដីបៃលិនត្បូងវានៅគ្រប់កន្លែងខ្ញុំនៅតែចង់អាឡែងទៅ អាឡែងដីអាក្អូនកូនតាក្រៀមអាឡែងភ្នំប្រអិននោះវាជីកតែដាក់លូប្រគុណទេហើយកាលហ្នឹងកូនវារៀនថ្នាក់ខ្ញុំវារើបានត្បូងដែលខៀវហើយក្រហមហើយតងធំធំទៅយហើយត្បូងទឹកស្អាតស្អាតទៅមកហើយហើយដែលឲ្យវាជីករែងទៀតវាខ្ជិលបើមនុស្សគេអត់ចូលចំណូលហើយវាឲ្យខ្ញុំជីកបានដោតដែរហើយអត់បានជីកចាំមានលុយចាំជួលពួកជីកដល់មើលខ្ញុំថាបើសិនជាជីកមានត្បូងយើងលក់តាត្រាប់វាអញ្ចឹងលក់តាអាអាដីហ្នឹងជាការ៉េទៅមួយការ៉េប្រហែល5000 10000នេះទៅគេទិញធ្វើដីយើងដល់ដីយើងហ្នឹងមិនចំណេញវាអត់ធ្វើ អត់ទឹកចាប់ទឹក បើកាយ បើកាយអាម៉ៅខូកាយដឹកឡានមកចាក់តាមតាមផ្លូវរើបានហើយពុនរើបានហើយចុងស្ពានស្ទឹងបានមកមួយភ្នែកឡើងក្រហមចែះ បានបានពោះហើយ បាទគេខ្ញុំដែលបានមកពីណា បានអាយុវិញ អេបានអាយឿមទេអត់ទេខ្ញុំអត់ដឹងដែលទៅសោះបណ្ដោយបាទអាសាក់ទេប្រាប់ពុនខ្ញុំហើយពុនខ្ញុំឲ្យខ្ញុំទេឲ្យសាកសួរអាយឿមមើលមិនក៏លោកគេឲ្យចាយខ្លះថាបានប្រហែល700 800ហី បានពោះណា ហ្នឹងហើយដល់ពេលឡើងបាយចាំងសួរទេឯងយើងសួរនាំគេថាយើងចង់បានថាសំខាន់យើងពេលយើងបានវិញយើងធ្វើមិនដឹងធ្វើមិនលឺវិញទៅវាសំខាន់កូនក្មួយអញ្ចឹងឯងចង់ថាប្រពន្ធខ្ញុំថាដល់យើងដល់យើងបានវិញមើលមែនណាបើឲ្យតែខ្ញុំបានដបងខ្ញុំហៅទៅទាំងអស់ថ្ងៃថាយើងអីទៅផ្ទះខ្ញុំផឹកទៅស៊ីខ្ញុំមិនដែលចោលទេតែពេលវាធ្វើអញ្ចឹងធ្វើតាមតាមដើមវិញស្មានឲ្យខ្ញុំនឹងអនាគតទៅវាមិនដែលរឹសវាអ្នកបានសោះហើយ ឡានណាឡានកូនហើយ ឡានកូនខ្ញុំទៅ ធ្វើការនោះណា ទៅព្រំវាមកទិញអីឲ្យខ្ញុំមកស៊ីពីថ្ងៃអស់ពីល្ងាចម្ដងហ่าដល់ពេលយប់ឡើងវាចាប់ធ្វើការវាមកទៀត ទេ ទេអត់ទេអីបោះពីអូនអានេះអាសល់ អត់ទេទៅខាងណា អត់ទេនៅព្រំដែរវាអត់មកថាមកថ្ងៃនេះមកផឹកស៊ីថ្ងៃហ្នឹងថ្ងៃហ្នឹងមកអត់អានេះវាស្រីពេកលុយវាគ្មានទេចាំមកម្នាក់វាឲ្យម៉ែវា250 300វិញ អត់កូនទៅ អត់មានទេព្រោះស្រីទាំងខ្សែចឹង លេយកហើយជិល អេចឹងវាមិនស្រីណាស់វាស្រីក្បត់វាទេអាដេតនោះចុះឡើងចុះឡើងក្បត់វាហើយខ្ញុំសួរអាសល់ថាមកវាដេតនៅរៀងខ្សោយ សងទៀត បានអាសំផលនឹងខ្សោយកលលកលលកលលអស់លីងការរួមភេទនេះផ្អាប់នេះវាចឹងតែដឹងមិនខ្ញុំអត់ជឿកូនខ្ញុំខ្ញុំពោលចកេះដឹងហើយ វិញសុំចេះផ្អាប់លេង វាជាផ្អាប់នេះវាលេងខ្ញុំអត់ជឿថាដេតណាខ្សោយបើខ្ញុំពងចកេះកូនប្រុសថែវាឥឡូវហ្នឹងអត់ឲ្យប៉ះពាល់អីទេឬលេងកលាក៏មកឲ្យដល់ដែរនៅក្មេង តែយើងចាស់ទៀតទៅវិញ អត់វាទៅដូរឡានថ្ងៃមុនគេហៅខ្ញុំទៅពេញខ្ញុំអត់ទៅទៅអាម៉ែវាទៅដេកមួយយប់យកឡានហ្នឹង40000ដុល្លារដល់បាត់ម៉ូតូអាអញបាត់ម៉ូតូអញរើសពងបានទិញឡានខ្ញុំដាក់ហើយយកមកទាំងយប់ហ្នឹងសួរសួរខ្ញុំពេញចិត្តអត់ឡានហ្នឹងថាហេអញអាឡានហ្នឹងអញគុំយូរអញមានលុយអញអត់ទិញអាឡានព្រុសឡានអីដូចឯកាមុនទេបាទទិញអាអាហ្នឹងមកវាទលំទលាយដឹកអីវ៉ាន់បានហើយគឺវាខ្ពស់ប៉ុង2ទៀតអា Ford 024ណា វិញយំប្រាហ្នឹងទៅ មិនសេរីទៀតទៀតដូចបោះអាដាមអីណានេះសេរីខ្ពស់សេរីនិយាយមកសិបដល់វាគេទៅវាបើកពីពេញមក4ម៉ោងមកដល់បៃលិនតាមងាប់ហើយបើកឡានឡើងឡើងដាច់4ម៉ោងតែវាវាជំនាញវាស្តាស់ហើយអស់ហើយអស់ហើយបងប្អូនបាញ់ថ្នាំមួយធុងនឹងប្រហែលនាទីហើយវីដេអូនេះរៀងវែងតិចហើយចឹងថាយើងធ្វើប៉ុនធ្វើឲ្យចាប់ចុងចាប់ដើមឲ្យបងប្អូនទស្សនាវីដេអូអញ្ចឹងដែរបាទហ្នឹងហើយបើបើទស្សនាបានប្រហែលនាទីឈប់មើលឬក៏កន្លះនាទីឈប់មើលធ្វើឲ្យអា Gmail របស់បងប្អូនឬបងប្អូនមើលទស្សនាឲ្យនៅក្នុងវីដេអូខ្ញុំនេះហើយប្រើ channel YouTube ណាប្រើ channel Gmail សម្រាប់ YouTube ដែលផុសរាល់ថ្ងៃកាលណាបងប្អូនមើលមិនទាន់បានមួយនាទីហើយចូល comment ហើយឈប់មើលធ្វើឲ្យ channel បងប្អូនហ្នឹងរារាំងស្ទះដំណើរការអត់រីកទេបងប្អូនបើសិនជាវីដេអូខ្ញុំវែងបងប្អូនមើលយ៉ាងហោចណាស់ត្រឹមបើថាវីដេអូខ្ញុំ1ម៉ោងបងប្អូនមើលយ៉ាងហោចក៏ត្រឹម20នាទីដែរហ្នឹងចាំចូល comment អីចឹងទៅអាហ្នឹងអឺវីដេអូបងប្អូនដឹងតែរីកចម្រើនហើយ channel Gmail ហ្នឹងណាបាទ channel YouTube របស់បងប្អូនហ្នឹងបាទខ្ញុំខ្ញុំក៏មើលរបស់គេចឹងដែរបាទខ្ញុំចូលមើលភ្លាមខ្ញុំអត់មានទៅ comment នេះភ្លាមទេចូលមើលឲ្យបានត្រឹម5នាទី6នាទីយើងដឹងថាសាច់តែវីដេអូហ្នឹងគេនិយាយពីអី បានយើង comment ហើយយើងមើលបន្តទៀតឲ្យបានគ្រប់មិនក៏20នាទីបានទៅហ្នឹងបើវីដេអូវែងបងប្អូនបាទហ្នឹងហើយអរគុណប្រាប់បងប្អូនចំណេះដឹងតែប៉ុណ្្នឹងឯងកាលណាយើងមើលវីដេអូគេយើងចូលវ៉ាប់រឿង comment ភ្លាមអត់ដឹងជាសាច់រឿងអីផងបាទក្រុមហ៊ុន YouTube វានឹងចាប់បាទវានឹងចាប់ Gmail យើងជាប់បាទអញ្ចឹងយើង Gmail មួយហ្នឹងសម្រាប់តើបងប្អូនផុសវីដេអូទៅគឺអត់អត់រុញទេហ្នឹងហើយហ្នឹងថារាំងស្ទះបាទអរគុណច្រើនបងប្អូនបាទឥឡូវវីដេអូខ្ញុំក៏មានប៉ុណ្ណឹងដែរការពណ៌នាក៏អត់បោះបោះក្បាយហើយក៏ចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាទជារៀងរាល់ថ្ងៃពីទេសភាពតាមចំការដំណាំផ្សេងផ្សេងៗនៅតាមតំបន់ទឹកដីខេត្តបៃលិនបាទខណៈពេលនេះអសូមអធ្យាស្រ័យដល់ពុកម៉ែបងប្អូនបាទនេះម៉ូតូខ្ញុំបាទហើយនោះគាត់ជិះម៉ូតូគាត់ទៅហើយបាទដឹងហើយការពាក្យពេចន៍សម្ដីពណ៌នាលុះលុះខ្វះខាតឬពាក្យសម្ដីណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនខន្តីនិងអភ័យទោសបាទដល់រាល់ការសន្ទនារបស់ខ្ញុំបាទផងបាទបាទចាស់គាត់ជិះម៉ូតូទៅហើយបាទខណៈពេលនេះខ្ញុំក៏សូមបិទវីដេអូត្រឹមនេះហើយក៏សូមជម្រាបលាពីបងប្អូនបាទជូនពរបងប្អូនរីករាយក្នុងការងាររកស៊ីអ្វីៗបានដូចបំណងបាទដូច្នេះខ្ញុំសូមបិទវីដេអូត្រឹមនេះហើយក៏សូមជម្រាបលាពីបងប្អូនត្រឹមនេះហើយជួបគ្នានៅវីដេអូក្រោយៗទៀតបាទអរគុណ។